វីដេអូដែរតពីវីដេអូមុនដែលខ្ញុំនិយាយពីគ្រឿងបងស្រីខ្ញុំនិងអ្នកដែរអេដមីនលេងកាន់ TikTok គាត់ហ្នឹងហើយខ្ញុំនិយាយបកស្រាយបន្តរឿងដែរដែលខ្ញុំនិយាយរឿងអ្នកដែលគាត់មកឲ្យរៀបចំសាងសង់វិដានេះរឿងដើមហេតុដែលត្រូវសាងសង់ហ្នឹងហើយនឹងរឿងដែលបងខ្ញុំបួស3ភាសាហ្នឹងបងស្រីខ្ញុំឥឡូវគាត់គ្រប់3ភាសាសតើគាត់មកពិតជាស័ក្តិសិទ្ធិមែនគ្រប់3ភាសាគឺបងស្រីខ្ញុំត្រឡប់មកដូចមុនគាត់តែគាត់មិនអាចប្រកដីដូចមុនមិនមានអត្តចរិតរៀងប្រែប្រួលទៅខ្លះហើយគាត់ណាគាត់នៅហូបបួសគាត់នៅកាន់សិលរៀងរងឯសិលតដែរគាត់ថាមុនពេកចិត្តឯសិលអញ្ចឹងមានអាចប្រែប្រួលទៅជាមនុស្សផ្សេងទៀតអញ្ចឹងហើយដល់ពេលខុសពីថ្ងៃហ្នឹងទៅគាត់មកជាប្អូនស្រីខ្ញុំទៅពាក់អាវធម្មតាវិញអញ្ចឹងទៀតទៅនិយាយទៅរឿងដែលខ្ញុំរៀបរាប់បើស្នេហ៍ខ្ញុំនិយាយលម្អិតខ្លាំងជាងហ្នឹងគាត់ជាគិតអ្នកខ្លះគិតថាខ្ញុំយករឿងអបិយជំនឿហ្នឹងនិយាយថាកុហកប៉ុន្តែខ្ញុំធ្លាប់តម្លាក់ឥឡូវខ្ញុំនិយាយអស់កុំឲ្យមានការតសង្ស័យអញ្ចឹងពេលដែលប្អូនស្រីខ្ញុំចាប់បរានការចុងឆ្នាំ2019ដល់ពេលចូលឆ្នាំ2020មកគឺគាត់ចាប់បានស្លៀកបុរាណប្រែប្រួលចូលចិត្តនិយាយវិសាបុរាណនិយាយអីប្លែកដោយតែខ្ញុំនិយាយលម្អិតតាំងពីវីដេអូតាំងពី3ឆ្នាំមុនមកទៅគាត់ចូលចិត្តនិយមចូលចិត្តនិយាយវិសាខ្មែរដើមហើយនិយាយទៅខ្ញុំស្ដាប់មិនយល់ហើយគាត់មិនមែនមកម្នាក់គាត់មក5អ្នកដោពេលខ្លះប្រុសពេលខ្លះស្ត្រីម្នាក់ចូលចិត្តរួមតលបាំបងម្នាក់ទៀតចេញមកចេញតែក្បាច់គុណបកតាហើយគាត់និយាយថាគាត់មានតបបន្ទីស្រីដល់ពេលស្ត្រីដែលសុភាពរៀបសារថ្លៃថ្នូរនៅជាងគេហ្នឹងគេដោយដំណើររបស់គាត់ហ្នឹងតែគេហៅហាសនាមស្រីគ្រប់លក្ខដល់ឥឡូវហ្នឹងគឺជាគាត់ហ្នឹងគាត់មកគឺគាត់សុភាពគឺគាត់ជួយចិត្តមកគោរពខ្ញុំគោរពម៉ែហើយគាត់ធ្វើកិច្ចការងារផ្ទះហើយនិយាយទៅគឺគាត់ចេះឆ្លាក់ផ្លែឈើធ្វើម្ហូបបរាណអីហើយគាត់ធ្វើឆ្ងាញ់ហើយហើយដំណើរគាត់និយាយទៅសំសួរណាអ្នកដែលធ្លាប់តាមដាន3ឆ្នាំហ្នឹងគាត់ដឹងហើយពេលហ្នឹងគឺខ្ញុំរស់នៅជាមួយការប្រែប្រួលរាងកាយប្អូនខ្ញុំជាមនុស្ស5នាក់ចឹងរហូតម្ដងហើយជួយថ្ងៃខ្លះរួមពេញមួយថ្ងៃខ្ញុំអត់សប្បាយចិត្តទេទៅក៏ដែរខ្ញុំផុស TikTok រហូតទៅក៏ខ្ញុំបានស្គាល់លោកគ្រូប៉ាកែនៅលើភ្នំលោកដងអីចឹងទៅហើយលោកគ្រូល្បីតែគាត់ចង់បញ្ចេញឈ្មោះតែគាត់មកជួយខ្ញុំដល់ឥឡូវហ្នឹងគាត់ជួយណែនាំបង្ហាញផ្លូវចឹងហើយពេលហ្នឹងលោកគ្រូក៏ប្រាប់ខ្ញុំថាបើសិននេះចង់ខ្ញុំចង់បានប្អូនខ្ញុំមកវិញព្រោះរឿងកាយមនុស្សមិនអាចឲ្យឌួងបានអីអីឋិតនៅដល់រយៈពេលយូរឆ្នាំហើយធ្វើឲ្យគ្រូឲ្យរាងកាយហ្នឹងពេលដឹងខ្លួនខុសប្រកដីដល់ពេលហ្នឹងទៅក៏ខ្ញុំទៅធ្វើតាមគាត់ក៏ឲ្យខ្ញុំទិញផ្លែឈើរៀបចំមលូស្លាអញ្ចឹងទៅបួងសួងលោកតារាជនិងព្រះអង្គជ័យព្រះអង្គចោមនិងកន្លែងអើយប្រសាប្រខាន់ណាគាត់ថាឲ្យខ្ញុំទៅប្តឹងវត្ថុស័ក្តិសិទ្ធិដែរហ្នឹងជាពិសេសលោកតារាជឲ្យនិយាយថាលោកតារាជជាទីគោរពអញ្ចឹងមនុស្សបុរាណសម័យកាលលោកតាបានមករំខានក្នុងសម័យកាលយើងខ្ញុំឥឡូវហ្នឹងយើងខ្ញុំសុំមានលក្ខខណ្ឌកុំឲ្យគាត់ហ្នឹងមកទុំលើខ្លួនរាងកាយមនុស្សអាចធ្វើឲ្យប៉ះពាល់ដល់ប្អូនខ្ញុំអីចឹងទៅដល់ពេលខ្ញុំបួងសួងប្រហែលបាន3យប់ពេលខ្ញុំត្រឡប់មកផ្ទះវិញខ្ញុំនិមិត្តយកសពបដ ாய் ហើយពេលខ្ញុំយកសពទៅខ្ញុំមិនសូវចេះកាត់យកសពខ្ញុំយកទៅសួរលោកគ្រូដល់ពេលលោកគ្រូប្រាប់ថាអើយគេនឹងឲ្យអើយគេនឹងមកនៅតែ3ភាសាអីចឹងណាហើយគ្រប់ពេលគ្រប់3ភាសាយើងត្រូវធ្វើកន្លែងឲ្យគេស្នាក់ស្រ័យចឹងទៅពួកគេមកបំពេញកិច្ចវងកសលគេមកជួយប្អូនខ្ញុំដែរថាប្អូនខ្ញុំក៏នឹងមានគ្រូកម្មចាស់គាត់មកចឹងដោយសារតែប្អូនខ្ញុំគាត់ជាអតីតជាតិគឺគាត់នៅលើមិនដែរតែគាត់មានកម្មដែលធ្វើខុសត្រូវធ្លាក់មកទៅដោយសាររាងកាយនាងនឹងបរិសុទ្ធមានចិត្តចង់លុបលាងមានចិត្តដឹងខុសចឹងអញ្ចឹងពួកគាត់ជ្រើសរើសរាងកាយបរិសុទ្ធនឹងមកពិធីមកជ្រើសរើសដើម្បីជួយពួកគាត់បំពេញកិច្ចបានត្រឡប់ទៅវិញចឹងគាត់ថាគាត់បានស្លាប់តែគាត់
នៅចំនួនហ្នឹងតែគាត់សុំសល់កន្លែងហ្នឹងយូរហើយគាត់បានទៅកើតបានទៅកន្លែងគាត់វិញអញ្ចឹងគាត់ត្រូវការទីកន្លែងហ្នឹងចាំគាត់រងចាំអ្នកមានបនមានចិត្តសទ្ធាមកជួយសុំសល់បំពេញកិច្ចឲ្យគាត់អញ្ចឹង